សួស្តីប្រិយមិត្តវិលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងពិភពរឿងនិទានហើយថ្ងៃនេះដែរយើងនឹងពិពណ៌នារឿងមួយដែលមានចំណងជើងថា ប្រាសាទអាកំបាំងវគ្គ2បន្ទាប់ពីសុវណ្ណលក្ខណានិងកូនត្រូវបានពន្លឺនាំឆ្លងទៅកាន់ភពផ្សេងទៅវុធីនៅសល់តែភាពឯកានិងការរងចាំរៀងរាល់រាត្រីគាត់តែងតែទៅអង្គុយនៅមុខប្រាសាទចាស់នោះដោយក្រសែភ្នែកឡើងកំសត់សម្លឹងមើលទៅកំពូលប្រាសាទហាក់ដូចជាកំពុងសង្ឃឹមថាពន្លឺនឹងបើកឡើងវិញម្ដងទៀត ពេលវេលាកន្លងទៅពីមួយឆ្នាំទៅមួយឆ្នាំទៀតវុធីក៏ចាស់ទៅចាស់ទៅប៉ុន្តែចិត្តស្រឡាញ់និងការរងចាំរបស់គាត់មិនដែលបាត់បង់ឡើយនៅភពផ្សេងសវណ្ណលក្ខណាត្រូវបានទេវតាផ្សេងផ្សេងទទួលស្វាគមន៍ប៉ុន្តែជីវិតរបស់នាងមិនដូចមុនទៀតឡើយទោះបីនៅទីនោះមានសេចក្តីសុខនិងភាពស្រស់ស្អាតគ្រប់យ៉ាងក៏បេះដូងនាងនៅខ្វះអ្វីមួយនោះគឺវុធីជាមនុស្សដែលគាត់ស្រឡាញ់កូនរបស់សវណ្ណលក្ខណាដែលមានឈ្មោះថាចន្ទរិទ្ធក៏លូតលាស់ឡើងជាក្មេងប្រុសម្នាក់ដែលមានអំណាចពិសេសគាត់អាចឮសំឡេងពីពិភពមនុស្សនៅពេលយប់ស្ងប់ស្ងាត់ហើយពេលខ្លះគាត់បានសុបិនឃើញរូបភាពបរិសម្នាក់អង្គុយឯកានៅមុខប្រាសាទចាស់ថ្ងៃមួយចន្ទរិទ្ធបានសួរទៅម្ដាយរបស់គាត់ថាម៉ែបរិសដែលខ្ញុំឃើញនៅក្នុងសុបិនគាត់ជានរណាគាត់តែងតែអង្គុយនៅមុខប្រាសាទ សុវណ្ណលក្ខណាស្ទើរតែហូរទឹកភ្នែកនាងមិនអាចលាក់អារម្មណ៍បានទៀតឡើយនាងបានប្រាប់កូនអំពីឪពុកដែលនៅភពមនុស្សបរោះដែលស្រឡាញ់នាងដោយចិត្តស្មោះចន្ទរិទ្ធគាត់ស្ងៀមស្ងាត់មួយភ្លែតមុននឹងនិយាយថាបើអញ្ចឹងខ្ញុំចង់ទៅជួបឪពុកនៅភពទេវតាមានច្បាប់មួយដ៏តឹងរឹងអ្នកដែលឆ្លងទៅភពមនុស្សមិនអាចត្រឡប់ទៅវិញបានដោយងាយស្រួលទេប៉ុន្តែចន្ទរិទ្ធមិនមែនជាកូនធម្មតាទេគាត់ជាកូនរវាងមនុស្សនិងទេវតាដោយសារតែអំណាចពិសេសនេះគាត់អាចឆ្លងភពបានប៉ុន្តែត្រឹមតែពេលខ្លីប៉ុណ្ណោះនៅយប់ព្រះច័ន្ទពេញវង់ពន្លឺបានចេញពីប្រាសាទម្ដងទៀតនៅភពមនុស្សវុធីនៅតែអង្គុយរងចាំដូចធម្មតាប៉ុន្តែយប់នោះមានអ្វីខុសប្លែកនៅខ្លោងទ្វារប្រាសាទមានពន្លឺភ្លឺខ្លាំងជាងមុនពីខាងក្នុងពន្លឺនោះមានក្មេងប្រុសម្នាក់ដើរចេញមកវុធីគាត់មានការភ្ញាក់ផ្អើលហើយក្រោកឈរឡើងយ៉ាងរហ័សគាត់មើលទៅក្មេងនោះយ៉ាងចម្លែកភ្នែកក្មេងប្រុសម្នាក់នោះមានមុខមាត់ដូចនារីដែលគាត់ស្រឡាញ់អ្នកជាអ្នកណាវុធីសួរដោយសំឡេងញ័រក្មេងប្រុសនោះញញឹមតិចតិចហើយក៏ឆ្លើយថាខ្ញុំគឺជាកូនរបស់អ្នកពេលនោះបេះដូងវុធីបានឈប់ដើរមួយភ្លែតទឹកភ្នែកក៏ហូរចេញដោយគ្មានការព្រៀងទុកគាត់បានអោបកូនគាត់យ៉ាងណែនដូចជាមិនចង់ឲ្យបាត់ទៅម្ដងទៀតចន្ទរិទ្ធបានប្រាប់ឪពុកអំពីជីវិតនៅភពទេវតានិងអំពីម្ដាយដែលនៅតែស្រឡាញ់គាត់វុធីស្ដាប់ដោយពេញចិត្តទោះបីជាគាត់មិនអាចទៅជួបប្រពន្ធវិញក៏ដោយចន្ទរិទ្ធអាចស្នាក់នៅភពមនុស្សបានត្រឹមតែពេលខ្លីមុនពេលពន្លឺពីរាងកាយរបស់គាត់បានបាត់ទៅគាត់បាននិយាយថាឪពុកខ្ញុំនឹងត្រឡប់មកវិញរៀងរាល់ប្រច័នពេញបូរមីខ្ញុំនឹងជួបពុកនៅច្រកទ្វារប្រាសាទនេះចាប់ពីថ្ងៃនោះមកប្រាសាទអាកំបាំងមិនមែនជាទីកន្លែងនៃការបែកគ្នាទៀតទេប៉ុន្តែជាទីកន្លែងនៃការជួបជុំរវាងឪពុកនិងកូនវុធីមិននៅឯកោទៀតឡើយរៀងរាល់ខែគាត់បានជួបកូនប្រាប់ពីរឿងរ៉ាវនិងបង្ហាញពីសេចក្តីស្រឡាញ់ដែលគាត់បានរក្សាទុកអស់រយៈពេលជាយូរសេចក្តីស្រឡាញ់ពិតមិនអាចកាត់បំបែកដោយចម្ងាយឬភពណាមួយឡើយទោះបីជាត្រូវបែកគ្នាក៏ចិត្តនៅតែភ្ជាប់គ្នាហើយពេលខ្លះអ្វីដែលបាត់បង់មិនមែនបាត់ទៅជារៀងរហូតនោះទេប៉ុន្តែវាត្រឡប់មកវិញក្នុងរូបរាងថ្មីដូចជាក្តីសង្ឃឹមហើយសាច់រឿងប្រាសាទអាកំបាំងវគ្គ2ក៏ត្រូវបានបញ្ចប់តែត្រឹមនេះហើយបើមានចន្លោះខ្វះខាតត្រង់កន្លែងណាក៏សូមមេត្តាខន្តីអភ័យទោសពីសំណាក់បងប្អូនប្រិយមិត្តអ្នកទស្សនាហើយខ្ញុំបាទក៏សូមអរកាយគ្រប់លាជួបគ្នានៅពេលវេលាលើកក្រោយបាយបាយ។